បាទសួស្តីនិងស្វាគមន៍ម្ដងទៀតមកកាន់ Channel BKH Media ថ្ងៃនេះផងដែរខ្ញុំមានកលឺខ្លីដើម្បីសៀវបងប្អូនអំពីរបៀបធ្វើដូចម្ដេចដើម្បីសៀវថ្មតេឡេរបស់យុនហ្វ្រុស04ដល់09នៅពេលដែលបងប្អូនឈប់ជីវីរយៈពេលយូរដូចជារយៈពេលចាប់ពី4 5ថ្ងៃឬមួយអាទិត្យអញ្ចឹងទៅតាមបងប្អូនគួរធ្វើដូចម្ដេចដើម្បីឲ្យថ្មតេឡេហ្នឹងកុំឲ្យវាចិត្តដាក់ចិត្តឡានឬឆ្ងាយពីឡានណាដើម្បីកុំឲ្យវាស៊ីធ្វើការអស់ថ្មហ្នឹងអញ្ចឹងខ្ញុំមានវិធីមួយដើម្បីជួយរបស់បងប្អូនគឺវិធីហ្នឹងគឺខ្ញុំបានដល់ខ្ញុំពីឯកសាររបស់ Toyota ដែរទេហើយទីតាំងមាននៅកន្លែងណាអញ្ចឹងខ្ញុំសូមប្រាប់បងប្អូននៅពេលដែលបងប្អូនទុកឡានចោលដូចជាអ្នកលក់អញ្ចឹងគាត់ទុកឡានចោលឯងគាត់ទុកទៅអត់មានអ្នកចូលមកទិញយកមើលហ្នឹងគាត់អាចចុចប៊ូតុងហ្នឹងបានអញ្ចឹងខ្ញុំសូមបង្ហាញប៊ូតុងហ្នឹងដែលនៅក្រោមដៃចង្កូតរបស់យើងផ្ទាល់គឺនៅទីតាំងនេះវាដាក់ឈ្មោះថា Key បាទនេះកន្លែងនេះឃើញខ្ញុំបងប្អូនឃើញនេះដាក់ឈ្មោះថា Key អញ្ចឹងបងប្អូនចុចវាមកបើន័យថាផ្ដាច់ប្រព័ន្ធ Key វានឹងក៏មកស៊ីថ្មហើយហើយបងប្អូនបើកវិញខ្ញុំមកជីធម្មតាអញ្ចឹងសួរថាតើដល់ពេលដែលខ្ញុំចុចប៊ូតុងហ្នឹងខ្ញុំអាចជីឡានបានបញ្ជាឡានបានដែរអត់បានដូចគ្នាជីឡានបានដូចគ្នាតើលក្ខណៈនៃការស៊ីថ្មហ្នឹងវាលក្ខណៈទៀតយើងសាវថ្មបាននៅពេលដែលបងប្អូនចុចប៊ូតុងហ្នឹងសម្រាប់ពេលដែលបងប្អូនឈប់ជីវីរយៈពេលយូរថ្ងៃយូរខែយូរខែបងប្អូនអាចចុចប៊ូតុងហ្នឹងបានអញ្ចឹងខ្ញុំសូមបើកវិញបិទវិញអញ្ចឹងនៅពេលដែលខ្ញុំសួរមានអ្នកខ្លះសួរថានៅពេលដែលបងចុចបិទនេះតើខ្ញុំអាចជីឡានដែរបងដែរបានអត់ជីបានដូចគ្នាបញ្ជាបានដូចគ្នាប៉ុន្តែលក្ខណៈបញ្ជាវាគឺមិនសូវល្អដូចការបិទការបើកទេអញ្ចឹងខ្ញុំសូមការបើកវិញអញ្ចឹងខ្ញុំសូមផ្ដើមនំទៀតឲ្យបងប្អូនអាចចុចប៊ូតុងហ្នឹងបានអីខីនឹងវានឹងស្រូបបានធម្មតាដែរប៉ុន្តែគ្រាន់តែលក្ខណៈបញ្ជូនព័ត៌មានវាគឺមិនសូវល្អទេអញ្ចឹងខ្ញុំសូមឲ្យបងប្អូនជួយបន្តបើកដើម្បីធ្វើការជីធម្មតានឹងតែបងប្អូនទុករយៈពេលយូរខែយូរឆ្នាំបងប្អូនអាចចុចប៊ូតុងនឹងដើម្បីលក្ខណៈនៃការសាវថ្មនិងសាវអគុយនៅពេលដែលយើងអត់ជីយើងទុកថ្មដែលមានចម្ងាយចិត្តដែលអាចឡានអាចស្រូបពី Smart Key ដែលយើងបាននេះឧទាហរណ៍របស់បងប្អូនទុកខី Smart Key នឹងរយៈពេលមួយខែឬក៏កន្លះខែបងប្អូនដើរលេងទៅឆ្ងាយអញ្ចឹងទុកខីនៅចិត្តឡានអញ្ចឹងប្រព័ន្ធខីថ្មហ្នឹងវានឹងបញ្ជូនគ្នាទៅវិញទៅមករហូតធ្វើឲ្យអគុយបងប្អូនឆាប់អស់ទី1ទី2ធ្វើឲ្យថ្មតេឡេបងប្អូនក៏ឆាប់អស់ដូចគ្នាអញ្ចឹងដើម្បីរក្សាថ្មតេឡេនេះជាមួយនឹងប្រព័ន្ធអគុយដេមហ្នឹងមិនមែនអគុយ Hybrid បងប្អូនច្រឡំអគុយដេរបស់ឡានហ្នឹងគឺបងប្អូនសូមមេត្តាចុចប៊ូតុងខាងក្រោមដៃចង្កូតមិញនេះគឺពាក Off ទៅក៏ចុចទៅបាទចុចចឹងមកវានឹងធ្វើការរក្សានៅថ្មតេឡេនឹងថ្មនឹងអាគុយបាក់តេរី starter យើងនឹងមិនមែនអាគុយ hybrid ទេគឺអាគុយ starter យើងនឹងគឺវាជួយសាវថ្មសាវថ្មនឹងអាគុយយើងបានច្រើនដែលធ្វើអាគុយយើងអស់ជាមួយនឹងថ្មយើងអស់ទេអញ្ចឹងនេះគឺជាការបង្ហាញឲ្យឃើញដល់ពីការសាវអាគុយ demerer របស់យន្តហ្វ្រុស0409និងការរក្សាសាវថ្មហើយបានន័យថាយើងរក្សាថ្មទុកឲ្យបានយូររបស់យន្តហ្វ្រុស0409ចឹងកលឹះមានតែប៉ុណ្្នឹងទេហើយឯកសារទាំងនេះខ្ញុំបានមកពី toyota.com ដែរអញ្ចឹងអរគុណមកណាស់បើមានកន្លែងណាខុសឆ្គងសូមមេត្តាខន្តីអភ័យទោសដល់ channel ខ្ញុំផងហើយសូមជួយ subscribe channel ខ្ញុំដើម្បីទទួលបានវីដេអូកលឹះខ្លះៗបន្តទៀតពីយុនហ្វ្រុស0409ហ្នឹងហើយសូមជួយ share វីដេអូនេះបន្តទៅកាន់មិត្តភក្តិបងប្អូនឲ្យគាត់ចេះដឹងផងជម្រាបលាបងប្អូនហើយសូមជូនពរសុខភាពល្អនិងជូនពរនៃការបបោសុខសុវត្ថិភាពនិងការយោគយល់អធិស្ឋានគ្នាទៅវិញទៅមកអរគុណជម្រាបលា